Xong chuyên cô chú. ជំរុញជំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសម្នាការកិច្ចជាបន្តនេះត្រូវដល់ពេលវេលាដែលមេធាវីការពារជនជាប់ចោតនិងជាប់ចោតនិងជនជាប់ចោតត្រូវឡើងធ្វើសេចក្តីសន្និដ្ឋានតបទៅនឹងទៅឋានចោតប្រកັນ ដែលធ្វើឡើងដោយសហប្រញ្ញាប៉ុន្តែពីម្សិលមិញអង្គជំរះបានទទួលនៅលិខិតមួយរបស់មេធាវីការពារក្តីដែលបានស្នើសុំមកអង្គជំរះអំពីការប្រព្រឹត្តទៅនៃការធ្វើសេចក្តីសន្និដ្ឋានតបនេះ ហើយមុននឹងសម្រេចអំពីដំណើរការនីតិវិធីទៅមុខទៀតសូមអញ្ជើញមេធាវីការពារក្តីឡើងបង្ហាញបញ្ជាក់អំពីខ្លឹមសារនៃលិខិតនិងគោលបំណងរបស់លិខិតដែលផ្ញើមកអង្គជំរះសាលាដំបងអំពីម្សិលមិញថាតើការប៉ុនប៉ងនោះយ៉ាងដូចម្តេចសូមអញ្ជើញមក Merci, Monsieur le Président. La défense considère que les victimes attendent depuis longtemps d'entendre l'accusé. Et la défense souhaite que l'accusé puisse effectivement s'exprimer dès maintenant. Après cela, la défense décidera si les avocats ont ou non quelque chose à ajouter. Mais dans un premier temps, nous demandons que l'accusé puisse s'exprimer lui-même. Pour répondre aux déclarations préliminaires des coprocureurs. សេចក្តីថ្លែងការណ៍តបទៅនឹងសេចក្តីសន្និដ្ឋានចោតប្រកាន់ដោយសង្ខេបដែលធ្វើឡើងដោយសហប្រញ្ញានេះហើយជាកិច្ចបន្តសូមអញ្ជើញលោកកាលោកកាំងរីអ៊ីវសូមអញ្ជើញក្រោកឈរសូមអញ្ជើញលោកធ្វើការសេចក្តីសន្និដ្ឋានតបទៅនឹងបទចោតប្រកាន់ដែលបានធ្វើឡើងដោយសហប្រញ្ញាសូមអញ្ជើញ សូមអរគុណលោកប្រធានដំបូងខ្ញុំសូមបញ្ជាក់អំពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៅកម្ពុជាខ្លះតាមតម្រាយដែលសហប្រជាអញ្ញាលោកមានប្រសាសន៍ខ្លួនមកហើយខ្ញុំសូមបញ្ជាក់ថាប្រជាជនកម្ពុជា រងទុកវេទនាដោយការកាប់សម្លាប់នេះយូរឆ្នាំហើយគឺចាប់តាំងពីឆ្នាំ1966ដែលឧត្តមសេនីយ៍រណលកាត់កាប់សម្លាប់កសិករនៅសម្ដូន
bình tâm học thiết rất bà hà đọc bầm bay mình nha thiết kỳ này vô bài tầng ốc và năng bà chênh nghĩa cấp xâm lập bà chí chôn Campuchia rồi hốt đó thay đọc bầm bầm mây xa mà bọn bầm bồ chất sắp răm tớp ốc cất là căm này vì thiết bà đạch mức từ lớp bạc của mình Campuchia nít tập này của bác sĩ để nhầm xâm lược chung ông phải chung sợp tam tầm rai đã giả hạt bệnh nhà bất mạnh lúc mình bác sĩ to tầm này khiêm xâm bình chạy ông bị cô chung hộ nhầm đôi tỏ tử bị thang ngay đập bằng bơ mê xa mà con bấm buôn rồi chất sắp răm đào thang ngay bấm môi mẹ gà ra mà con bấm buôn rồi chất sắp bấm buôn bạc của mình đi Campuchia chỉ nhẹ tự tố khó trời bạc múc lỡ ốc kết ra căm nơi Campuchia phó tăng xâm khăn cư lẽ khăn thì cạc bạc chứ nằm mà con bấm buôn rồi chất sắp bấm môi tầm bó tì muối ní lẹ khăn tì cắt ní sợ xê chì áp thà cà rôi bì đất ngòm xàm rách bạc đi vật bà chia chết bà chia thập tay bàn càng sông nâng chia sạ thà bồ nâu thật nâu thang ngay đập bầm bầm mê xa mà bọn bầm bồ đô chạc sạp ràm áo bạc cùm ní Campuchia đất ngòm bạc đi vật sang cùm ní dùm nâng co sang sang cung này dùng to từ tiệt đòi bà đạch mục bạch khát nâng cục này nít chìa phá tăng để khiêm xông lực chun chiếc bà chia chuân tam rì dạ ông chùm ngùm chùm rắc xa la đồng bông ni o vô tò co tí mùi khiêm xông mỹ phía ẩm bí ốc kết ra cam tu chăng bà chê vì thằng ngày đó bằng bằng mê xa mà bằng bằng rồi chất sắp răm đó thằng ngày của mùi mẹ cà răm bằng rồi chất sắp răm buồn cà rối đó bằng bằng mê xa mà bằng bằng rồi chất sắp răm bố bốt cá chất phơi phơi khăn nà bàn lực nghĩa kia để bắt bó đòi dụ chìm mà nụ mê mau bị bố bốt cật miền sắp miền cục xâm khăn cư miền bắt cái chân rớp mơ nhắc nơi không cần đắp đầy quạt cần ta cam chúng nó thông thế này đời lấy cá bắt bằng ở dưới chỉ vật miên tập đào chiêng ngồi liền nhẹ đời khum chỉ bạn cái chân mới rúp rồi bạn có mấy cam của chi khum tập tu sáu thà khum bất chỉ miên tu này ti tập tu khó tay khang phật chất lưu ốc kết cầm đại bạc của mình Campuchia bỏ bớt nơi chúng nó nốt khám xôn xâm đầy nơi vứt bởi xa rầy sau xa rầy giang chư chấp bằng phất chấm bỏ ốc kết cầm cực giang đại bạc của mình Campuchia bỏ bớt vì thằng ấy đập bằng bơm mê xa mà con bộ rối chất sắp răm đập bằng mùi mẹ gà ra chẳng làm bằng rối chất sắp buồn tí bì khám xông bình chạy đòi lại ẩm bí ốc kết là căm nơi xa mà phí mùi khám xông tự tu sổ là nơi ca tự tu khó trai rồi bọc nhầm tam phần chạy bập khám xông bình chạy thả tam phần chạy bập chẳng bố ốc kết là căm chẳng ốc để cát miên nơi sao mà phây mùi xong khánh cứ sẽ căm ở phía vơ thiên đồn căm nâng xâm lập bạch đau ở dụng chí vật mũ nốt tam đồn rai để khánh bàn thơ rùi một hơi nơi vì liệt đài lô sẽ hạ chào cơm sớp ổng kết ngâm khánh nhâm tư xâm đánh sẽ căm ở phía rùm lứt bất kỳ ca chắc là nguyên
នៅជើងឯកនិងនៅសារមន្ទីរប្រល័យពូជសាស្ត្រទួលស្លែងគឺខ្ញុំសូមអនុញ្ញាតចូលសូមទោសជនរងគ្រោះដែលនៅរស់រៀនមានជីវិតនិងសូមទោសក្រុមគ្រួសារជនរងគ្រោះទាំងអស់ដែលបានស្លាប់បាត់បង់ជីវិតយ៉ាងអនុយធម៌ដោយសំភីមួយពេលនេះខ្ញុំសូមអស់លោកទាំងនោះ លោកមេត្តាទទួលដឹងឮថាខ្ញុំចង់សុំទោសសូមលោកមេត្តាយកបំណងនេះទៅពិចារណាខ្ញុំពិតជាមិនទន់ទៀមទាសូមឲ្យលោកអត់ទោសឲ្យខ្ញុំនៅពេលឥឡូវនេះទេខ្ញុំដឹងហើយថាអកក្រិតកម្មរបស់ខ្ញុំទៅលើជីវិតមនុស្ស ជាពិសេសទៅលើជីវិតស្ត្រីក្នុងកុមារជាឧបកតកម្មធ្ងន់ធ្ងរមិនអាចអត់ឱនឲ្យបានទេសំណូមពរបច្ចុប្បន្ននេះរបស់ខ្ញុំគឺសូមអស់លោកមេត្តាទុកទ្វារចូលសំទោសនេះឲ្យនៅចំហទី3 បបដិសារីដសែនចុកចាប់របស់ខ្ញុំរំលឹកអតីតកាលពេលណាខ្ញុំសែនខ្លោចផ្សារពេលនោះខ្ញុំតក់ស្លុតណាស់កាលណាខ្ញុំនឹកដល់សកម្មភាពកន្លងមកដែលខ្ញុំបានទទួលអនុវត្តនិងបានបញ្ជាឲ្យអនុវត្ត ដែលសត្វតែជាសកម្មភាពតាក់ពលដល់អាយុជីវិតជនស្លូតត្រង់យ៉ាងច្រើនក្នុងនោះរួមមានទាំងស្ត្រីនិងកុមារផងទោះបីខ្ញុំធ្វើដោយគោរពតាមបញ្ជារបស់អង្គការក៏ដោយក៏ខ្ញុំពិតជាទទួលខុសត្រូវចំពោះអកតកម្មទាំងនេះខ្ញុំបានជម្រាបសហជីវក្រុមស៊ើបអង្កេតហើយថា ខ្ញុំជាចំណាត់ធ្នូនិងជាទួសម្ដែងនៃរបបអុក្រិតកម្មនេះខ្ញុំជឿថាមនុស្សម្នាជាទូទៅនៅពេលនេះចាត់ទុកខ្ញុំថាកំសាកថាអមនុស្សធម៌ខ្ញុំទទួលពាក្យនេះដោយស្មោះនិងដោយគោរពនៅសម័យស.21នោះខ្ញុំចាត់ទុកជីវិតខ្ញុំ នឹងជីវិតគ្រួសារខ្ញុំសំខាន់លើជីវិតអ្នកជាប់ឃុំឃាំងនៅស.21នោះប្រកែកប្រណាំងនឹងបົດបញ្ជាពីខាងលើទោះបីដឹងថាបົດបញ្ជានោះអកក្រិតក៏ដោយក៏ខ្ញុំមិនដែលហ៊ាននឹកនៀតដល់ដែរនៅចំនួននេះចំនួននោះនេះជាបញ្ហាស្លាប់រស់របស់ខ្ញុំនិងគ្រួសារខ្ញុំ ក្នុងឋានៈខ្ញុំជាប្រធានសមភីមួយខ្ញុំអត់ហ៊ានគិតរគូរកលទ្ធភាពអីកាលពីអនុវត្តតាមបទបញ្ជារបស់ថ្នាក់លើទេទោះបីខ្ញុំដឹងថាការអនុវត្តនោះនាំទៅរកការបាត់បង់អាយុជីវិតមនុស្សរាប់ពាន់ពាន់អ្នកក៏ដោយបច្ចុប្បន្ននេះខ្ញុំមានបបដិសារីសោកស្ដាយយ៉ាងជ្រាលជ្រៅព្រមទាំងខ្មាសអៀនប្រងទាំងមានសភាព រិះក្នុងឋានៈជានាមមានខ្លួនមានទោសដឹងថាខ្លួនជានាមមានទោសចំពោះជាតិប្រជាជនកម្ពុជាទាំងមូលចំពោះក្រុមគ្រួសារជនរងគ្រោះទាំងអស់ដែលបានបាត់បង់ជីវិតនៅស.21ព្រមទាំងចំពោះក្រុមគ្រួសារខ្ញុំផ្ទាល់ដែលមានសមាជិកមួយចំនួនបាត់បង់ជីវិតទៅក្រោយវិធានការដោះស្រាយ ខាងពេលបច្ចុប្បន្ននេះរបស់ខ្ញុំខ្ញុំបានសម្រេចចិត្តសហការជាមួយអង្គតវតកដោយហេតុថាទុកទោសចឹងប្រមាណដែលខ្ញុំបានប្រព្រឹត្តទៅលើប្រជាជនខ្ញុំមានតែខ្លួននេះតែមួយប៉ុណ្ណោះគាត់ដែលអាចរំលែកទុកសោកទាំងអស់ដែលបង្កឡើងដោយអកតកម្មរបស់ស.21នេះដែរឡែកនិងអកតកម្មរបស់បកកុម្មុយនិស្តកម្ពុជានាយជារួម ខ្ញុំសូមបញ្ជាក់ថា
ខ្ញុំសូមប្រកល់ខ្លួនជូនអង្គអវតកជំនុំជម្រះខ្ញុំតាមផ្លូវច្បាប់ដោយស្មោះនិងយ៉ាងអោនលំទោនជានិច្ចនៅចុងបញ្ចប់នេះខ្ញុំសូមបញ្ជាក់ថាខ្ញុំពិតជាសហការតទៅទៀតជាមួយអវតកនៅពេលសវនាការដោយខ្ញុំពិតជាឆ្លើយសំណួររបស់លោកនិងលោកស្រីចៅក្រមនិងអង្គជំនុំនេះអង្គជំនុំជម្រះសាលាដំបងឆ្លើយសំណួររបស់លោកនិងលោកស្រីសហប្រាជ្ញាឆ្លើយសំណួររបស់ដើមដឹងរដ្ឋបាលវិនិច្ឆ័យទៅតាមការចងចាំនិងដោយចូលលើ
ខ្ញុំសូមលោកមេត្តាអនុញ្ញាតឲ្យខ្ញុំថ្លាថ្លែងអំពីបដិសារីដែលខ្ញុំមានប្រចាំជីវិតជូនដោយតទៅខ្ញុំអត់ពេញចិត្តទេក្នុងការធ្វើការងារនេះខ្ញុំបានសុំចេញទៅសហកម្មនៅខែ 5 ឆ្នាំមកមរិយាសប្រាំតែមិនបានសម្រេចគេចាប់ឲ្យខ្ញុំធ្វើមន្ទីរស-21គេចាប់ដើមតក់ស្រុត ចាប់ដើមនឹងឃើញគឺថ្ងៃ 31 មករា 1977នៅពេលដែលសំសេនកាត់បញ្ជាឲ្យបញ្ចប់កម្មាភិបាលភូមិភិយឧត្តរចាស់មកជាចំនួនច្រើនច្រើនម្ដងខ្ញុំតក់ស្រុតខ្ញុំសាក់លបងសុំយោបល់គាត់ថាបងមនុស្សនេះដូចជាមិនមែនគាត់កំហែងខ្ញុំពីខាងមកខាងទូរស័ព្ទមកថាយើដូច ខ្ញុំលែងហ៊ានមាត់ខ្ញុំគិតក្នុងចិត្តថាអូអ្នកដែលបានប្រដូប្រដាយអាយុជីវិតដើម្បីរំដោះចិត្តប្រជាជនខ្លួនឥឡូវធ្លាក់មកស្លាប់ធ្លាក់មកជាប់គុកក្នុងឋានៈជាជនក្បត់បាក់ខ្ញុំសូមបញ្ជាក់ជូនចិត្តប្រជាជនតាមរយៈអង្គជំនុំជម្រះសាលាដំបងនេះថាខ្ញុំនឹងកម្មាភិបាលឧត្តរមានមនុស្សសេចក្តីត្រាជ្រាលជ្រឹងក្នុងគ្នានេះ ខ្ញុំចប់គុកអង្កើតឆ្នាំ 1976 ការរំធាត់តក់ស្រុតរបស់ខ្ញុំចេះតែបន្តទៅទៀតនៅពេលដែលគេចាប់មនុស្សពីភូមិភាគផ្សេងៗចង់មិនចាប់គេចាប់បងអាចញូហៅហុងមកនៅថ្ងៃ 13 មីនា 1977 អាចកត់សម្បីខ្ញុំគិតថាអាយ៉ាអាយុជីវិតខ្ញុំជិត ដែលចាប់ចងវាម្យ៉ាងការតក់ស្រុតចំពោះអាយុជីវិតខ្លួនឯងក្រែងមិនរស់នេះវាម្យ៉ាងទៅទៀតដល់ចុងបញ្ចប់មេធំរបស់ខ្ញុំគឺបងទី2បញ្ជាឲ្យខ្ញុំបញ្ចេញជន់រងគ្រោះពីសម 21 ឲ្យអស់ទៅជើងឯងខ្ញុំតាក់ដល់ពេលហោះជីវិតខ្ញុំពេលនោះខ្ញុំធ្វើការអត់ការទេខ្ញុំដេញនៅផ្ទះទាំងយប់ក្នុងថ្ងៃសួរចុះអ្នកដែលខ្ញុំធ្លាប់ទៅអង្គុយសង្កត់នៅកន្លែងគូឆ្លាក់គេអត់ឃើញមុខខ្ញុំ ទៅទីនោះទៀតទេចុងបញ្ចប់ម៉ោង 11 ថ្ងៃ 7 មករារត់ត្រោះគេបោះមកកាត់មកផ្ទះខ្ញុំខ្ញុំចាំលេខដឹងធ្វើអីម៉ោង 2ខ្ញុំនាំគ្នាចេញពីកន្លែងទីតាំងស 21 ទៅនៅកន្លែងសំសំកំសល់ចាំយប់ប្រលប់ប្រលប់បានខ្ញុំចេញទៅទៀតក្នុងមួយឆ្នាំនៃការរត់ភាសិតខ្ញុំបាត់បង់អស់អាយុជីវិតមនុស្សដែលនៅជុំវិញខ្ញុំដែលទៅជាមួយខ្ញុំទាំងប្រមាណ ប្អូនខ្ញុំពីអ្នកស្លាប់ក្មួយខ្ញុំ6អ្នកស្លាប់ប្រពន្ធមិត្តប៉ុនរួមទាំងមិត្តប៉ុនទៀតទាំងកូនមិត្តប៉ុនទៀតស្លាប់ប្រពន្ធបងមកណៃស្លាប់មិត្តយើងផ្សេងទៀតស្លាប់ស្លាប់គ្មានសល់ចង់បញ្ចប់នៅសល់ឲ្យខ្ញុំម្នាក់ឯងគ្នាបួនអ្នកមេម្នាក់ឯងខ្ញុំហើយនឹងប្រពន្ធខ្ញុំហើយនឹងកូនពីរអ្នកនៅពេលនោះខ្ញុំចង់សុំចេញពីមិនព្រមនៅជាមួយនឹងបងសរុនឈ្មោះដើមវៀងអែមអនុលេខាភូមិភិយាពីយប
ពេលភ្លើងបើកសខហត់ខ្ញុំថាអឺមនុស្សជាងមិនលៀនអ្នកស្លាប់ទៅហើយខ្ញុំបួនអ្នកទៀតអីស្លាប់ទៅចុះដូច្នេះចំពោះអាយុជីវិតមនុស្សនិងអាយុជីវិតប្រជាជនកាលណានឹកដល់អាយុជីវិតមនុស្សដែលស្លាប់បាត់បង់ទៅក្នុងរបបនេះអាយុជីវិតខ្ញុំមួយអត់ការអឺ1 million, 2 million. ខ្ញុំរងគ្រោះសែនសុំទោសឪពុកដៃខ្ញុំដែលបង្កើតខ្ញុំមកប្រាថ្នាឲ្យកូនល្អខ្ញុំខ្លួនឯងក៏ប្រាថ្នាសងគុណមាតាបិតារកផ្លូវល្អឲ្យជំនុំចាប់ធ្លាក់លើផ្លូវអាក្រក់ខ្ញុំបង្កើតវិធីមួយដើម្បីលួងអារម្មណ៍ខ្លួនឲ្យបានស្ងប់បន្តិចគឺសែនសុំទោសមុនដំបូងក៏សុំទោសម្ដាយឪពុកខ្ញុំហើយនឹងគ្រូបាអាចារ្យខ្ញុំទេដល់យូរទៅប្រតិយាកាសសែនសុំទោសជាតិប្រជាជនទាំងមូលរាល់ថ្ងៃ17វិច្ឆិកាដែលជា
cầm tay thề thôi sẽ muốn tính tuốt sầm rắp chia ca rồi đất nước đầu đúc ở đây xa đây bọc nhầm không nằm đi nhầm bàn cu cùng lưu mùi và sân bà lộ bà thiên nâng ong chấm ngâm chấm đẹp xa lá đập bông lộ ăn nhát thầm lời bằng hàng chùm chơi nhớ bà sự đẹp cho ông nhầm đẹp ăn nhát ngày ông xa bỏ phạm của mình đi Campuchia ơi đã điệp cho ông đã mình chẳng bàn thế anh chơi cộng chờ nó cười chuẩn chập chọn trên cộng chờ anh mới cười nhất yên đi chơi hả họ thằng ấy ông xa bịa thằng ấy ông xa nó chỉ bịa ở sau phơi cá đi phía xa này vậy thì thật thằng ấy ông xa ấy tam vẫn mềm bạn của mình Campuchia thứ bằng khuôn thằng ấy xăm sập căn nhà mà còn bộ môn rồi chặt sập bằng bấy những chặt ngay trong cõi bạc cũng phải cầm chân lên thứ bàn thiệt hại ở trong non chương không đạt bị lứa không đạt chưa đủ đà muối đã thọ ọp o xa tố khuôn cho năm tí đập bằng bấy này cầm nát bạc cũng phải cầm phụ chi mỗi kháng lơ nó không đạt rút cái ấy bày cái ấy cần đá cứ tầm năng ở bộ phốt cái ấy kháng sắp đầm tầm năng ở bóng tí bí nguồn chiếc hai cái ấy khăn chuyên không đặt tầm năng áo tầm mọc tầm lăng quý cậu ấy kết tình dục nông bị thi bôn khô bắc nơi bên lòng ai nơi bên lòng ai bị lực ngôn máu bên khô bắc miên tái nguồn chiên này bị sạch đắm bò bốt cậu này bị chuyên hay cậu ổ tí xin niềm khăn nông này xâm đầy bất miên tầm môi tê cứ xâm đầy bò bốt miệng kia tới cứ chứ nhạc cài với nó chia biết được nhưng bị biết
អំពីការសម័យរបស់មនុស្សម្នាក់ៗខ្ញុំទៅសេការសម័យរបស់តាម៉ុកខ្ញុំទៅសេថាគ្មានអីនៅពីលើអញបានទេនៅពីលើម៉ុកមានមួកនៅពីលើម៉ុកមានម៉េតាម៉ុកក៏ចូលចិត្តលេងណាលេងអាកងសុនម៉ងប៉ាងអាកងសុនម៉ងសេម៉ៅៗៗជួនគ្នាឯចំណែកប៉ុលពតវិញខ្ញុំគូហើយខ្ញុំដាក់ការសម័យរបស់ប៉ុលពតថាសន្តតិវងឌីណាស្ទីរបស់ប៉ុលពតចូលយ៉ាងរឹងមាំ នៅលើកម្លាំងរបស់មកហើយចំណែកនួនជាវិញខ្ញុំដាក់ថាគាត់សម័យអាណាកັບគ្នាមិនអត់ទេអាណាធ្វើស្រេចក៏អាចនៅតែអបរាជនេះខ្ញុំតំណាងឲ្យអារម្មណ៍របស់មនុស្សម្នាក់ៗហើយនៅខាងក្រុមខ្ញុំគូកបាល់ខ្មោចស្រុកកបាល់ខ្មោចហើយខ្ញុំលើកទំនាយរបស់ចាស់ទុំម្នាក់ដែលគាត់ប្រាប់ខ្ញុំកាលដែលខ្ញុំទៅធ្វើទស្សនកិច្ចនៅតែនេះតែនេះនឹងជាភូមិមួយនៅក្នុងឃុំសឹង ស្រុកបំពេញស្រុកកោកមូនខ្ញុំច្បាស់ទេគឺស្រុកបន្ទាយអំពិលអ្នកដែលនៅចាំដែរតុលាការលោកអាចសួរបានវិរៈសនីអ្នកវងដែលប្រចាំការនៅបន្ទាយអំពិលរងថ្ងៃនេះលឺពាក្យនៅទាំងអស់គ្នាជាមួយខ្ញុំហើយរូបដែលខ្ញុំគូកណ្ដៀវ៣ភុំគ្នានោះតុលាការលោកមើលចុះកណ្ដៀវ៣ភុំគ្នានោះទៅជាអសរប៉ អង្គជំនុំជម្រះសម្រាប់យកឯកសារដែលជាគំនូនិងបទបង្ហាញកំណត់សម្គាល់របស់ជនជាប់ចោតដែលបានបង្ហាញអង្គជំនុំជម្រះអំបញ្ញមិញនេះដាក់បញ្ចូលទៅក្នុងសំណុំរឿងជាបន្តគឺសូមអញ្ជើញមេធាវីការពារក្តីសូមឡើងធ្វើដូចសន្តានតបទៅនឹង បទចោតប្រកាន់ដោយសង្ខេបដែលធ្វើឡើងដោយសហប្រញ្ញាសូមជួយបាទសូមគោរពលោកប្រធានសូមគោរពអង្គសវនាការទាំងមូលខ្ញុំជាមេធាវីការពារជួនជាប់ចោតឈ្មោះកាំងកិច្ចអ៊ីវហៅឌុចដែលត្រូវជាប់ចោតពីបទអុកិតកម្មប្រឆាំងមនុស្សជាតិ នឹងការបំពៀនយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងហ្សឺណែវចុះថ្ងៃទី 12ខែសីហាឆ្នាំ1949នឹងការរំលោភបំពានទៅលើក្រមព្រហ្មទណ្ឌឆ្នាំ1956អង្គសវនាការជាទីគោរពក្រោយពីបានតាមដានយ៉ាងយកចិត្តទុកដាក់បំផុតនៅសេចក្តីសន្និដ្ឋានចោតប្រកាន់របស់សហប្រជាអាញា មេធាវីការពារសូមលើកឡើងនូវមតិមួយចំនួនជូនតុលាការក៏ដូចជាជូនអង្គសវនាការទាំងមូលដើម្បីធ្វើការពិចារណាថ្លឹងថ្លែងរកយុត្តិធម៌តាមច្បាប់ដូចតទៅតើមានគោលបំណងយ៉ាងណាខ្លះបានជាមានការកាត់ទោសមេដឹកនាំខ្មែរក្រហម ក្នុងការកាត់ទោសមេដឹកនាំខ្មែរក្រហមនេះគឺរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាមានគោលបំណងធំៗ3យ៉ាងគឺគោលបំណងទី1គឺដើម្បីរកយុត្តិធម៌
chun dao vinh yên khăn nẹt đai ban slap khnong robop Campuchia prachea thapatai nung nẹt đai nơi ruh se so pi ka kap som lap kôn mong ti pi kư dam bay kum ao robop da khô khâu ni kaut miên nơi lô tức đây Campuchia chia lớp ti pi kôn mong ti bay khnong ka rog yut te thua ni kư ao korup thapatai ya phiep chiet khmai chẳng đã bay ao như là khăn nẹt để sập ai tổ tua vô bàn hào nẹt đai nơi ruột sau pi ca cặp sầm lập có kẻ ai tổ tua vô bàn lúc tra tay ca rốt giúp tệ thô bàn thư lan trầm trâu tam cho bập ruột cho bập đầm rơi ao vô một cách sạch đây ní tay một nụ pi chùm pu bần nọc tì chùm pu pi mùi គឺមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យតើអ្នកណាខ្លះជាមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យអញ្ចឹងមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យមានប៉ុន្មានអ្នកត្រូវយកមកកាត់ទោសឲ្យអស់កុំឲ្យសល់នោះទៅវិញ្ញាណខណ្ឌអ្នកដែលស្លាប់អាចទទួលយកបាន hầu nhẹ đai nơi ruột sau pi ca cặp sầm lập có kỳ ai tổ tua dọc bàn bởi nơi xe sờ mê đặc nôm chôn khu bố Campuchia bởi chia tới bà tay mình dọc một cắt tổ ai ở thế cứ cùng cắt sạch cái đây tàng ọc nìa vừa lo chiêng bố cắt khla ọt khla vừa mình miên dục tệ thua tì hầu vinh nhiên là khăn nhẹ đai sầm lập bắt có cùng ai tổ tua dọc bàn hầu nhẹ đai nơi ruột sau pi ca cặp sầm lập có kê bùm ai tổ tua dọc bàn đối chứ này mê đặc nôm chôn khu phố Campuchia bởi chìa thập bà tay miên châm nuôn bôn mà nhẹ trời riêng rộp chú mua ôi ốc cùng ôi sờ rùi cháu trò căn tàng ốc dọc một cách sạch cái đây tàng ốc tàng ốc mê chìa phía ra cách rô bó xa hạ bà đê nha mê thư vi ca phía xông ôi xa hạ bà đê nha bòm pinh phía ra cách ní ôi bà lò mà giang tiết mà tệ chết có đôi chứ mà tệ ơn ra chết mùi chứ muôn kê mình bàn đăng thà mê đặc nôm chôn khúc Campuchia bà chìa thơ bà tay miên chứ muôn bà mà nè hào miên chứ muôn ấy khá lạc nụ tê đài trời dọc một cách sạch lầy chôn khúc mê đặc nôm chôn khúc Campuchia bà chìa thơ bà tay nè đài bàn xa lập môn bê cách sạch lầy nì cứ xông ai tô la ca chênh xa lạc râm rùm luốt bàn đăng ở nhà nẹt đại trợ dụng một cách tốt đại cứ chung bước tí bì chung bước tí bì cứ chuẩn tàng lái đại cơ tùa khô trực bố bông phất chung bước ông kết tạc cầm nâng ca rung lốp giang thuật ngô tê lưu cho bạp chiết nâng cho bạp ơn rạ chiết tao nẹ nà khá chìa chuẩn tàng lái đại cơ tùa khô trực bố bông phất chung bước ông kết tạc cầm nâng ca rung lốp giang thuật ngô tê lưu cho bạp chiết nâng cho bạp ơn rạ chiết ຈັ່ງແລ້ວຈົນຕຽງຫຼາຍໄດ້ຕໍ່ຕួលຄົດໄຕຄົບບົມພົດມາມີປະມານນີ້ເຕົ້າຍົກຫມົກກັດໂຕឲ្យອໍກົມឲ្យເສສໍນຸດເຕົ້າວິນຍານະຄັນນີ້ໄດ້ສະຫຼັບອາດຕໍ່ຕួលຍົກບານຫາຍນີ້ໃນເນື້ອຮູ້ເສສໍປີກາກັບສຳຫຼັບກໍគេອາດຕໍ່ຕួលຍົກບານບາຍົກຫມົກກັດສິດໃດມັນອໍເຕເນື້ອມີເສສໍຄະໂດຍຂ້ອຍຈຸມຮຽບບັນມັນຍັງຖ້າກົມກັດສິດໃດຕ້ອງອໍຄະນີ້ວີລະອໍຈຽງປູກັດ
ដែលស្លាប់បាត់ក៏គេមិនមកទទួលយកឯអ្នកដែលនៅរស់សល់ពីការកាប់សម្លាប់ក៏គេពុំអាចទទួលយកបានដែរជារួមបើយកមនុស្សក្រៅពីពីពីចំពោះនេះមកកាត់សេចក្តីក៏វិញ្ញាណក្ខន្ធអ្នកដែលស្លាប់ទទួលយកពុំបានហើយអ្នកដែលនៅរស់សល់ពីការកាប់សម្លាប់ក៏គេទទួលយកពុំបាន ព្រោះច្បាប់ពុំតម្រូវឲ្យយកមនុស្សក្រៅពីពីចម្ពោះនេះមកធ្វើការកាត់សេចក្តីនោះទេម្យ៉ាងទៀតការមិនបានកំណត់ឈ្មោះមិនបានរៀបរាប់ឈ្មោះជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចម្ពោះអង្គតកម្មនិងការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់ជាតិនិងច្បាប់អន្តរជាតិឲ្យអស់ទេគឺជាការមួយមិនច្បាស់លាស់
នាំឲ្យមានការសង្ស័យដល់អ្នកដែលធ្លាប់ធ្វើខ្មែរក្រហមនាំឲ្យលេចឮថាចង់ចាប់នៅនេះទៀតបន្តិចទៅថាចង់ចាប់នៅនោះទៀតទាំងអស់នេះជាហេតុមួយនាំឲ្យអ្នកដែលធ្លាប់ធ្វើខ្មែរក្រហមនៅមានការព្រួយបារម្ភយ៉ាងខ្លាំងដូច្នេះជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មនិងការរំលោភច្បាប់ផ្សេងៗនោះត្រូវរៀបរាប់ឈ្មោះឲ្យអស់តែម្ដងកុំឲ្យសល់រួចទៅចោទប្រកាន់ទាំងអស់យកមកកាត់សេចក្តីទាំងអស់ទាំងអស់នេះជាភារកិច្ចរបស់សហព្រះអញ្ញាតែសហព្រះអញ្ញាមិនបានបំពេញភារកិច្ចនេះទេម្យ៉ាងទៀតដូចជាជំរាបមាញ់មិញមតិជាតិក៏ដូចជាមតិអន្តរជាតិគេមិនបានដឹងថាជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតនោះចំពោះការរំលោភនិងចំពោះការបំពានច្បាប់ជាតិនិងអន្តរជាតិនោះវាមានប្រមាណអ្នកមានឈ្មោះអីខ្លះដែលត្រូវយកមកកាត់សេចក្តីនោះទេចំពោះជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មនិងការរំលោភច្បាប់ដែលបានស្លាប់មុនពេលកាត់សេចក្តីនេះគឺសុំឲ្យចេញសាលក្រមរំលួតបណ្ដឹងអាជ្ញាចំណុចទី3ធំគឺខ្ញុំជម្រាបអំពីចំនួនមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យនិងជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មនិងចំពោះការរំលោភធ្ងន់ធ្ងរទៅលើច្បាប់ជាតិនិងច្បាប់អន្តរជាតិតើមានចំនួនទាំងអស់ប្រមាណអ្នកមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យឬហៅថាមេខ្មែរក្រហមនិងជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មនិងចំពោះការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់ជាតិនិងអន្តរជាតិមានចំនួនទាំងអស់តែ14អ្នកគត់ហើយក្នុងចំណោម14អ្នកនេះឥតមានឈ្មោះកាំងកិច្ចអ៊ីវហៅដូចទេថ្មីត្បិតតែអំបញ្ញមិញនេះកាំងកិច្ចអ៊ីវហៅដូចមកទទួលកំហុសរបស់ខ្លួនក៏ពិតមែនតែខ្ញុំជាមេធាវីការពារខ្ញុំត្រូវតែស្វែងរកយុត្តិធម៌ជូនវិញ្ញាណក្ខន្ធអ្នកដែលស្លាប់ក៏ដូចជាអ្នកដែលនៅរស់ដូច្នេះការយកមនុស្សក្រៅពី14អ្នកនេះមកធ្វើការកាត់សេចក្តីគឺជាការបំពានទៅលើមាត្រា1នៃច្បាប់ស្តីពីការបង្កើតអវតកព្រោះមាត្រា1នៃច្បាប់នេះឲ្យកាត់សេចក្តីតែមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យនិងជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអកតកម្មនិងការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់ជាតិនិងច្បាប់អន្តរជាតិដែលមានចំនួនតែ14អ្នកប៉ុណ្ណោះម្យ៉ាងទៀតការយកមនុស្សក្រៅពី14អ្នកនេះមកធ្វើការកាត់សេចក្តីក៏វិញ្ញាណខណ្ឌអ្នកដែលស្លាប់ពុំអាចទទួលយកបានហើយអ្នកដែលនៅរស់សល់ពីការកាប់សម្លាប់ក៏គេពុំអាចទទួលយកបានចំណុចទី4ការយកកាំងដឹកអ៊ីវហៅដូចមកកាត់សេចក្តីតែម្នាក់ឯងតើជាការត្រឹមត្រូវតាមច្បាប់ឬទេយុត្តិធម៌ឬទេក្នុងរបបកម្ពុជាប្រជាធិបតេយ្យមានគុកទាំងអស់196គុកខ្ញុំសូមអនុញ្ញាតកន្លែងនឹងជំរាបថា196គុកនោះបើតាមខ្ញុំចាំតាមខ្ញុំមើលទៅខ្ញុំពិនិត្យមើលទៅគឺនៅបាត់គុកក្នុងស្រុកបាភ្នំខេត្តព្រៃវែងមួយទៅទេអត់មាននិយាយទេពីបុកខ្ញុំមើលធាវីនោះជាប់គុកនៅកន្លែងនោះដល់ខ្ញុំមកមើលនឹងវាបាត់អាស្រុកនឹងតែម្ដងបាត់នៅស្រុកបាភ្នំមានប្រមាណគុកនោះគឺបាត់ទាំងអស់អញ្ចឹងវាអាចមិនមែន196ទេវាអាចដល់200គុកនោះមនុស្សដែលគេចាប់បញ្ជូនមកក្នុងគុកមេគុកនីមួយនីមួយមានភារកិច្ចដូចគ្នាទទួលបញ្ជាពីអង្គការថ្នាក់លើដូចគ្នាគឺឲ្យទទួលខុសត្រូវនៅស21ក៏ដូចជានៅគុកទូទាំងប្រទេសចឹងឲ្យទទួលខុសត្រូវដូចគ្នាទី1កុំឲ្យអ្នកដែលគេចាប់មកហើយនឹងរត់រួចទី2អ្នកដែលគេចាប់យកមកហើយត្រូវយកចម្លើយឲ្យបានព្រោះអាចម្លើយនឹងឲ្យឆ្លើយថាម៉េចព្រោះទរណកម្មឲ្យឆ្លើយអ្នកឯងជា CER ឬជាកាស៊ីបេឬជាកញ្ញួនតា3នឹងគេយកទៅសម្លាប់បានណាគុកណាដោយគុកណាដែរមកស្រុកខ្មែរគេឲ្យឆ្លើយចឹងដូចគ្នាអ្នកឯងឆ្លើយគេវាយទៅឆ្លើយតែឆ្លើយបានចម្លើយនឹងគេយកទៅសម្លាប់ដូចគ្នាចំណុចទី4ក្នុងការធ្វើទារុណកម្មគឺដូចគ្នាក
កន្លែងណាក៏ដូចកន្លែងណាដែលធ្វើទរណកម្មដូចគ្នាក្នុងគុកមិនដែលគុកណាមួយកន្លែងគេឲ្យយកចាប់ទៅហើយឲ្យយើងសុបាយទេទី1គេឲ្យធ្វើសួរចម្លើយទៅគេឲ្យធ្វើទរណកម្មតាមបែបត្រជាក់តាមបែបត្រជាក់ណ៎ឯងមិនឆ្លើយគេធ្វើទរណកម្មតាមបែបក្តៅគឺវាយជាការក៏គេធ្វើទរណកម្មត្រជាក់ផងក្តៅផងដែលគេហៅថាទរណកម្មបែបអង្គៀមតាមរបៀបអង្គៀមឃើញនេះជាចំណុចទី4ទី5កាលណាសួរចម្លើយរួចហើយត្រូវកំពិចឲ្យបានឲ្យគេអត់មានធ្វើការលេងទេតែចូលគុកហើយស្លាប់ឲ្យគេឲ្យបានព្រាភារកិច្ចទាំងអស់ហ្នឹងគុកណាក៏ដូចជាគុកណាដែរដូច្នេះបើចោតប្រកាន់ដូចជាមេគុកត្រូវចោតប្រកាន់មេគុកតាម196ឬក៏200ហ្នឹងហើយជនទាំងឡាយដែលធំជាងមេគុកមានប្រមាណអ្នកគាត់ចាប់យកមកទាំងអស់មកកាត់សេចក្តីបើធំមេគុកគេយកមកហើយអញ្ចឹងអាធំជាងមេគុកហើយទៅយកទៀតហើយយកមកទាំងអស់អានឹងពើស្មើភាពគ្នាព្រោះមាត្រា31រដ្ឋធម្មនុញ្ញនៃប្រជាជាតិនៃចក្រកម្ពុជាបានចែងយ៉ាងច្បាស់ថាប្រជាពលរដ្ឋខ្មែរមានភាពស្មើគ្នាចំពោះមុខច្បាប់ឥឡូវស្មើភាពគ្នាទេគុកនេះមួយនេះមួយទទួលបញ្ជាពីអង្គការតែមួយដូចគ្នាគុកនេះមួយនេះមួយសុទ្ធតែមានធ្វើទរណកម្មដូចគ្នាមានកាត់សម្លាប់ដូចគ្នាហេតុអ្វីក៏យកតែដូចម្នាក់មកកាត់សេចក្តីឲ្យដូចទទួលថ្មបាក់តែម្នាក់ឯងជំនួស195គុកទៀតនេះឬជាយុទ្ធធររបស់អវតកដែលមាន UN ដែលមានអង្គការសហប្រជាជាតិនៅក្នុងនេះដែរដូច្នេះការយកតែដឹកតែម្នាក់មកកាត់សេចក្តីដោយពុំយកមេគុកដតីទៀត195គុកដតីទៀតមកកាត់សេចក្តីគឺជាការសម្រេចមួយផ្ទុយពីខ្លឹមសារជាគោលការណ៍ចម្បងរបស់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាផងត្រង់មាត្រា31នេះហើយជាការមិនគោរពអធិបតេយ្យភាពជាតិខ្មែរពីព្រោះការសឹកកាត់សេចក្តីនេះគេឲ្យគោរពអធិបតេយ្យភាពរបស់ជាតិខ្មែរឥឡូវគោរពហើយនៅតាមគោលបំណងទី3របស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាគឺការកាត់សេចក្តីនេះគឺថាឲ្យគោរពអញ្ចឹងណាឲ្យគោរពឥឡូវនេះអធិបតេយ្យជាតិខ្មែរត្រូវបានគេជន់ឈ្លីចោលឬមិនជន់ឈ្លីចោលបើគេមិនគោរពមាត្រា31យ៉ាងដូចនេះរដ្ឋធម្មនុញ្ញជាបណ្ដុំក្បាលរបស់ប្រជារាស្ត្រខ្មែរឥឡូវត្រូវគេជន់ឈ្លីចោលសូមពិចារណាហេតុនេះមេធាវីការពារមិនអាចទទួលយកបានទេសូមឲ្យសហប្រាជ្ញាមេតាពិចារណាសាជាថ្មីលើចំណុចនេះលោកសហប្រាជ្ញាជាអ្នកទទួលបន្ទុកនៃការចោទប្រកាន់នេះត្រូវពន្យល់ប្រាប់តុលាការហេតុអ្វីក៏យកតែដូចម្នាក់មកជំនុំជម្រះមិនយកមេគុក195ទៀតមកកាត់សេចក្តីហើយមិនយកអ្នកដែលធំជាងមេគុកនោះមកកាត់សេចក្តីទាំងអស់ហើយបើយល់ប្រាប់តុលាការឲ្យបានច្បាស់មុននឹងយកដូចដាក់ទុកត្រូវឲ្យគេអស់ចិត្តគេដូច្នេះយកតែដូចម្នាក់មកកាត់ទោសមកពីថាមកដូចនេះជាមេដឹកនាំជន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យឬក៏ជាជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអង្គតកម្មនឹងការរំលោភយ៉ាងធ្ងន់ធ្ងរទៅលើច្បាប់ជាតិនិងអន្តរជាតិសូមបញ្ជាក់ឲ្យច្បាស់ដូច្នេះសហប្រាជ្ញាត្រូវបញ្ចូលតុលាការឲ្យបានច្បាស់តើដូចជាមេដឹកនាំជន់ខ្ពស់ឬជាអ្នកទទួលខុសត្រូវខ្ពស់បំផុតមានឯកសារអីទៅបញ្ជាក់ឲ្យច្បាស់លោះព្រោះមេធាវីគាត់ខ្ញុំមានឯកសារថា14អ្នកខ្ញុំមាន14អ្នកហើយព្រះរាជញាមមានឯកសារអីដូចថាដូចនឹងត្រូវយកមកកាត់ទោសឬក៏អាដឹងខាននឹងចេញទៅពីមាត់វាអត់មានច្បាប់អាងអានឹងសូមបញ្ជាក់ឲ្យគ្នាឲ្យច្បាស់ទី5អំពីគុកទាំង196គុកទាំង196នេះយើងឃើញថា132គុកគ្មានតួលេខសម្រាប់ទេហើយ13នៃសម្រាប់ច្រើនគឺគុកដូចនៅខេត្តពោធិ៍សាត់នៅលៀកប៉ុន្តែអត់មានតួលេខអញ្ចឹងមានតួលេខតែ64គុកទេដែលមានតួលេខសម្រាប់អញ្ចឹងក្នុងចំណោម64គុកដែលមានតួលេខបញ្ជាក់ពីចំនួនមនុស្សដែលបានស្លាប់គឺ
ខ្ញុំសូមអភ័យមួយស្ថិតនៅក្នុងលំដាប់លេខ10ឈ្មោះចំណោមសបួនណាសូមអភ័យមួយស្ថិតនៅក្នុងលំដាប់កាក់លេខ10នេះបើយកសូមអភ័យមួយនេះទៅប្រៀបធៀបនឹងគុកចុងជ្រោយគុកចុងជ្រោយគឺនៅភូមិឈើត្រាច់ឃុំគុកបន្ទាយស្រុករលាភ្វាខេត្តកំពង់ឆ្នាំងក្នុងគុកហ្នឹងសម្រាប់បានដល់ទៅ15ម៉ឺនណា 15 មេគុកចុងជួយមិនត្រូវបានយកមកកាត់សេចក្តីទេណាហេតុអីសូមពរិញ្ញាបច្ចៈប្រាប់តឡាការបានច្បាស់សូមអនុញ្ញាតបើកវងកញ្ចក់បន្តិចដែលខ្ញុំទៀមទៀមនេះមិនមែនទៀមទៀមឲ្យយកមេគុកទាំង195កាត់ទោសនេះទេគឺខ្ញុំទៀមទៀមនឹងបច្ចាណារហេតុផលព្រៀបធៀបដើម្បីធ្វើយ៉ាងណាឲ្យតដូចនេះគាត់បានរួចខ្លួនដូចមកទៅ195មេគុកដែរសូមចូលមករឿងវិញ សូមមេត្តាមេពិចារណាថ្លឹងថ្លែងអំពីទំហំភ័យសនកម្មទំហំនៃការខូចខាតទំហំនៃការអន្តរាយទំហំនៃវិនិច្ឆ័យកម្មទំហំនៃអក្រិតកម្មតើវាខុសប៉ុណ្ណាគ្នាប៉ុណ្ណារវាងជីវិតមនុស្ស15មេអ្នកនៅចុងជួយបើ ຈົ່ງຈ້ອຍສໍາລັບ15ເມື່ອນະຖືບານຮູ້ຄົນອັນຈັ່ງເລີຍສໍມາໄພ1ແຕ່15ປີ່ປອນ 1 មួយ1មានសម្លាប់ដូចគ្នាបើរួចខ្លួនត្រូវរួចទាំងអស់គ្នាបើជាប់គុកត្រូវជាប់គុកទាំងអស់គ្នានោះទៅយុត្តិធម៌ដែលអាចទៅទួលយកបានមេគុកដូចគ្នានៅក្នុងគុកនោះមានសម្លាប់ដូចគ្នាមេគុក195អ្នកត្រូវរួចខ្លួនវាជាប់តែដូចតែដូចម្នាក់ឯងតើយុត្តិធម៌នៅត្រង់ណាសូមពរិញ្ញាមេត្តាបញ្ជាក់ឲ្យច្បាស់ជូនតុលាការ ម្យ៉ាងទៀតគោលបំណងទី2របស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាក្នុងការកាត់សេចក្តីនេះគឺដើម្បីកុំឲ្យរបបដ៏ឃោរឃៅនេះកើតមាននៅលើទឹកដីកម្ពុជាជាលើកទី2ចុះបើសម្លាប់បានតិចត្រូវជាប់គុកឯអ្នកសម្លាប់បានច្រើនត្រូវរួចខ្លួនអញ្ចឹងបើមានរបបនេះកើតឡើងទៀត ត្រូវតែប្រឹងសម្លាប់ឲ្យបានច្រើនទៅរួចខ្លួនបើសម្លាប់បានតិចមុខជាត្រូវជាប់គុកដូចតែដូចអញ្ចឹងអូតែដូចជាប់គុកនេះមកពីស្អីមកពីគាត់សម្លាប់តិចជាងគេសម្លាប់ច្រើនដូចគេ 5-10 ម៉ឺនរួចខ្លួនណានេះជាមេរៀនស-21ជាគុកពិសេស ដែលនៅក្នុងសក្តិសន្និដ្ឋានប្រជុំទីជំនះថាជាមានលក្ខណៈពិសេសវាពិសេសត្រង់ហ្នឹងវាពិសេសត្រង់អាសាឡាប់ទីជាងគេត្រូវជាប់គុកអាអ្នកច្រើនរួចខ្លួនហ្នឹងពិសេសមែនដូច្នេះការយកដឹកមកកាត់សក្តិតែម្នាក់ឯងជាការបំពានលើគោលបំណងទី2របស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាផងនិងជាការបំពានទៅលើមាត្រា 6 ជំនួយទៀតខ្ញុំសូមឆ្លើយជាទី6គឺឆ្លើយទៅនឹងសេចក្តីសន្និដ្ឋានរបស់សហប្រជាជាតិដែលបានលើកឡើងថាកងទ័ពវៀតណាមបើជាជនវៀតណាមដែលគេចាប់ទៅជូនមកទួលស្លែងទៅបានស-21ស្លាប់អស់ចោទថាប្រធានស-21អង្គការសង្គ្រាម សូមតឡាការពិចារណាមើលបាញ់គ្នាវៀតណាមចូលមកស្រុកខ្មែរនៅពេលនោះអូវៀតណាមសួរថាតើបបាក់ទឹកដាក់គ្នាវាទឹកទាំងសងខាងហើយចុះសួរថាតើទៅហ៊ានខ្មែរអត់មានវៀតណាមស្លាប់ទេ
ประชาชนขมายอ่ะเมียนเวียดนามสลับเลยมาเวียสำลับเลยแต่เขียนแต่วิ่งแต่เมาไม่ก็เวียดนามโน่มันเอากระตักกันสังเกียมหรือเอากระตักกันเขียนแต่ตัดได้มวยนึงนี่ทางไทยพิจารณาโรคยุติทอจุ่มจั่วได้จุ่มเต้าเจ้าจุ่มเมื่อที่ปรำปีคือท่าเอากระตักกันเลยซ้อมมาเพย์มวยด้วยอัดปากไก่ตีกำปองสหกาเชียมวยตลากาเอาไว้ได้สหพิญญาบานเลือกหลังอดปากไก่ตีสวากุ้มได้ปีโยต้องอ๊อแต่ปัญหาเพลิงฉบับโยกดึกหมกกัดสึกนี้ตาบุญเมียนปัญหาเชียมวยนึงมาร้อยเก้าสิบแปดกุ๊กเตี้ยเต้บ่าวเกย์ป่าเทียนกุ๊กโดยขี้เกียจโดยขลุ่นเนาะไม่จีจมนอกมวยเด้อเต้าแต่ดอกสายมวยติดลูกสไลคังแบบประเดี๋ยวนี้บ้านเมียนประสาปึกไม่ท่ากากัดไกลเนี่ยตกเอามนุษย์เชียดเรียนโซตามกากัดไกลเนี่ยตกเอามนุษย์เชียดเรียนโซตามมนุษย์เชียดว่ามันจะขมายต้องออกมาบิพบโลกเอาเรียนโซตามเอาเรียนโซตามเก่าได้เรียนโซตามเก่าได้อันนั้นสลับไปจวบกบอันนั้นสลับเชิญหุยขลุ่นหุยเรียนโซตามไม่ตื้อเนี่ยสมอภิจารณาอะไรนั่นไงให้มือเทียดลูกบะปริญญาอันตรายเชิดลูกโรเบียปุตีได้ถ้าตรึกสมัยสหกรรมออกกัดกรรมรวมเนี่ยกูแต่ยกมาอ่านวัดในตีนี่ยกมาอ่านวัดในซอมาเพย์มุยคือยมอัดเลยปากไก่ด้วยอ่านวัดจ่อก่อปนไตเตออ่านวัดเตอกุกมาร้อยเก้าสิบแปดทีพี่พวกอักกุกมาร้อยเก้าสิบแปดที่อักคลาสสำหรับแถมรถเมินมาเพย์เมินอ่านนั่งเรียกอักหักการออกกิจกรรมรวมเนี่ยมารวมไอ้ตาซอมาเพย์มุยเอ้ยสมประจานาจังโยงตามสมารถได้จะมาเจตีบุญชอบนั่นคือโยงตามสมารถได้เมตราปีในฉบับอวตกคือสลาดดับโบงเมียนสมัติกจุมนุ่มจุมเรียแต่เมตดักนอมชวนขบุกกรรมปีจีปีจีเทปไตหนึ่งจุนแตงไล่ได้ตัวตัวขอกตะขบุกบนพดจมพัวอกกตกรรมหนึ่งการุมโลกยางทวนทงโง่แต่เลือดฉบับเชียบหนึ่งฉบับอันระเชียบปนนอไอ้กังดักเอวหักดิหนึ่งเมนจะเมตดักนอมชวนขบุกกรรมปีจีปีจีเทปไตหายก็หนึ่งเมนจะจุนแตงไล่ได้ตัวตัวขอกตะขบุกบนพดจมพัวอกกตกรรมหนึ่งการุมโลกฉบับจางรู้ได้กู้จะเมกุกโดยเมกุกแตงมาร้อยเก้าสิบแปดทีได้ได้หนึ่งเตาบานโยกหมกกัดสิกได้เจตีบรรจบขยมสังคมธาตุลากาขนงเนียมองกาสหพิเชียชีตหนึ่งขนงเนียมประชีริขแม่มันยกมุกหมกอ้อยตัวตัวทมอบะตายมันเนี่ยไอ้จุ่มมุกเมกุกแจงมารอยกายสปรัมนุตีสมอคุณลุงเมธวีกาปิกไดอันตรายชีตลูกฟรองซัวรู้แต่ลูกเป็นกาบอดบังคลอยตอบตัวหนึ่งบอดจอดประกันโดยสังเข็บได้เลือกหลักได้ทำเรียญต่อปีมีแต่ปีกาสมบูรณ์ได้ทีMonsieur le Président, si la Chambre voulait faire la pause maintenantJ'en serais ravi et je pourrais éventuellement m'exprimer après. Je vous remercie. เรียงสกัดโดยสาการสมระนู่เอลอดี้ยังการสมระสามสิบนาทีหดดำมองใบขวาพรำนาทีสมบัติเชิงโจวิญเมียนกาไอเตอร์ Pardon, Monsieur le Président, merci.
Je voulais simplement indiquer à la Cour que suite à la présentation des déclarations liminaires des deux co-avocats, j'aurai quelques représentations et observations à faire sur certaines conséquences qui doivent être, quant à moi, tirées de ces déclarations. Merci. Secret Sanatan, Tempino, Duchnek Yum Sombra, Sutuka Sanatan, top of it.